បានស្ដាប់ជាទីមេត្រីសូមស្វាគមន៍មកកាន់ Channel Pro KH Official នៅទៀតហើយបាទសម្រាប់នៅអត្ថបទដកស្រង់មកខ្លីៗចំនួន3មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្ថបទទី1អបអរសាទរលោកជំទាវហ៊ុនសែនណាតរកពាក្យនិយាយឡើងចេញពេលបានកាដូគ្រឿងពេជ្រតម្លៃរហូតដល់ទៅបាទទៅប្រមាណទៅបាទប្រិយមិត្តបានស្គាល់ហើយលោកជំទាវហ៊ុនសែនណាតប្អូនស្រីបង្កើតរបស់សម្ដេចតេជោលោកជំទាវតាំងតែជួយដល់បងប្អូនប្រជាពលរដ្ឋដែលជួបការលំបាកឥឡូវនេះឃើញថាលោកជំទាវបានទទួលកាដូយ៉ាងមានតម្លៃវ៉ាវបាទខ្សែកពេជ្រឬយ៉ាងណាបាទនេះទៀតយើងមកតាមដានលំអិតបន្ថែមអត្ថបទទី2កាត់ខ្លីម្លេះនាំកូនស្រីរបស់ខ្លួនឡើងលើស្ពានជ្រោយចង្វាដើម្បីបញ្ចប់ជីវិតតែត្រូវបានគេខាត់តន់រួចសួរនាំទៅទើបដឹងរឿងការពិតបាទតាដឹងរឿងអ្វីទៅហេតុអ្វីបែរជាបាទធ្វើបែបនេះបាទនាំកូនតូចបាទកូនស្រីទៀតណាហើយគ្នាមិនដឹងអីបែរជាចង់បាទសម្លាប់ខ្លួនបែបនេះបាទទីទៀតយើងមកតាមដានលម្អិតនៅអត្ថបទនេះអត្ថបទទី3អាយ៉ាចែដាណាបង្ហើបថាបរោះណាដែលចង់ចូលមកស្អំបេះដូងរបស់គាត់តើតើមានលក្ខខណ្ឌទាំងប្រមាណនេះសិនទើបគាត់ព្រមអញមកចឹងទៅវិញបាទលោកស្រីទឹកអាណាបាទថ្មីថ្មីនេះឃើញថាតបតែងខ្លួនបាទខ្ជុះខ្ជូតឡើងបាទក្មេងខ្ចីតែម្ដងបាទស្រាប់តែបង្ហើបថាបើសិនជាមានបរោះណាដែលចង់ស្អំបេះដូងត្រូវតែមានលក្ខខណ្ឌបាទបែបនេះបាទចោះពូម៉ៅទៅណាហើយចឹងបាទឡើងដាច់ហើយបាទចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្ថបទទាំង3នេះដូចតទៅសូមអបអរសាទរលោកជំទាវហ៊ុនសែនណារកពាក្យនិយាយឡើងចេញពេលបានកាដូគ្រឿងពេជ្រតម្លៃរហូតដល់ទៅនេះបាទតាមលោកអឹមជីវ៉ាដែលជាពិធីករដែលមានគេឈ្មោះមួយរូបបានចែករំលែកនៅរឿងរ៉ាវដ៏អស្ចារ្យមួយដែលលោកជំទាវហ៊ុនសែនណាទទួលបានកាដូដ៏មានតម្លៃដ៏មហាសាលពីម្ចាស់ហាងពេជ្រមួយកន្លែងដែលមានឈ្មោះថា CSNJ ដោយលោកអឹមជីវ៉ាបានទៅសេរៀបរាប់ថាវ៉ាវកូនសូមអបអរសាទរអ្នកម្ដាយជំទាវហ៊ុនសែនណាតដែលបានទទួលបានកាដូខ្សែកពេជ្រតម្លៃ74,000 ដុល្លារពីលោកចិនសំណាងម្ចាស់ហាងពេជ្រ CSNJ លោកចិនសំណាងម្ចាស់ហាងពេជ្របាននិយាយថាលោកជូនកាដូដល់អ្នកម្ដាយគឺគ្មានកោបំណងណាមួយឡើយដោយលោកគោរពស្រឡាញ់លោកជំទាវខ្លាំងពេកព្រោះឃើញលោកជំទាវម៉ែហ៊ុនសែនណាតជួយដល់ប្រជាពលរដ្ឋគ្រប់ពេលមិនដែលខានឡើយណាមួយចង់បង្ហាញពីពេជ្រដែលល្អលេខ1ឆ្នៃដៅជាងចំណានចំណានមកពីបរទេសដោយឡែកលោកជំទាវហ៊ុនសែនណាតក៏បានមានប្រសាសន៍ផងដែរថាថ្ងៃនេះរំភើបខ្លាំងណាស់បានទទួលកាដូខ្សែកពេជ្រពីកូនប្រុសចិនសំណាងនិងភរិយាម្ចាស់ហាងពេជ្រ CSNJ ដែលមានតម្លៃ32,471 ដុល្លារខ្ញុំមិនដឹងមានពាក្យអ្វីក្រៅពីការអរគុណដល់កូនប្រុសកូនស្រីទេសូមថ្លែងអំណរគុណទឹកចិត្តដ៏ធំធេងរបស់កូនប្រុសកូនស្រីយ៉ាងទៀតក៏ឡងមកកូនក៏បានធ្វើគ្រឿងពេជ្រដល់បវរកញ្ញាតំណាងកម្ពុជាដែរសូមគោរពជូនពរដល់កូនចិនសំណាងព្រមទាំងក្រុមគ្រួសារមានសុខភាពល្អប្រាជ្ញាឆ្លាសវៃនិងសូមបានជោគជ័យគ្រប់ប្រការបាទប្រិមិត្តនេះគឺតកតងនឹងថកែពេជ្រលោកចិនសំណាងបានជូនកាដូខ្សែកពេជ្របាទតម្លៃ74,000 ដុល្លារវ៉ាវបាទពិតជាស្រស់ស្អាតហើយស័ក្តិសមនឹងកិត្តិយសរបស់លោកជំទាវអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតកាត់ខ្លីម្លេះនាំកូនស្រីមកដាងលើស្ពានជ្រោយចង្វាដើម្បីបញ្ចប់ជីវិតតែត្រូវគេខាត់តន់រួចសួរនាំទើបដឹងការពិតក្នុងមួយរយៈចុងក្រោយពេលនេះឃើញថាស្ពានជ្រោយចង្វាគឺពិតជាមានការពេញនិយមខ្លាំងណាស់សម្រាប់មនុស្សដែលមានវិបត្តិផ្លូវចិត្តវិបត្តិគ្រួសារវិបត្តិស្នេហាជារឿយៗគឺគេតែងតែឃើញមានអ្នកវិបត្តិទាំងនោះសម្រាប់នៅលើស្ពានក្នុងគោលបំណងដើម្បីបញ្ចប់ជីវិតរបស់ខ្លួនឯងដោយសារការលោតទឹកពីលើស្ពានចូលទៅក្នុងទន្លេយ៉ាងណាមិញកាលពីយប់ថ្ងៃទី8ខែធ្នូឆ្នាំ2021គេបានផ្ទះឃើញចិត្តីម្នាក់ទៀតហើយបាននាំកូនស្រីរបស់ខ្លួនមកស្ពានជ្រោយចង្វាទាំងទឹកភ្នែកដោយសារតែមានវិបត្តិនៅក្នុងចិត្តហើយបំរុងនឹងធ្វើការបញ្ចប់ជីវិតសំណាងល្អមានគេនៅទីនោះធ្វើការហាមឃាត់គាត់តន់ទើបលំលងគាត់ឲ្យត្រឡប់មកផ្ទះវិញជាមួយគ្នានោះដែរបើយោងតាមការបង្ហោះរបស់ម្ចាស់គណនី Facebook មួយដែលមានឈ្មោះថាងៅដាលីនបានបង្ហោះរៀបរាប់ពីស្ត្រីរូបនេះថាទឹកមុខបញ្ជាក់ពីទឹកចិត្តនាងប្រាប់ថារត់គេចពីប្តីប្រើហិង្សា3កូនមករកលោតទឹកលើស្ពានជ្រោយចង្វាក់បំរុងសម្លាប់ខ្លួន
ក្រុមការសម្រេចចិត្តកាត់ខ្លីរបស់មនុស្សស្រីសុទ្ធតែមានហេតុផលរឿងពិបាកក្នុងចិត្តដែលមានមិនអាចនិយាយប្រាប់ពិភពលោកឲ្យដឹងបានមនុស្សស្រីម្នាក់ដែលរងសម្ពាធខ្លាំងទាំងផ្លូវចិត្តផ្លូវកាយរហូតធ្វើឲ្យនាងខ្លាចជាមនុស្សបាក់ទឹកចិត្តបាទប្រិមិត្តនេះគឺតកតងនឹងរឿងរ៉ាវបាទកើតឡើងទៅលើស្ត្រីម្នាក់ពិបាកចិត្តពេកបាទដោយសារតែប្តីនេះមិនដឹងថាគាត់គិតយ៉ាងម៉េចប្រើប្រាស់អំពើហិង្សាមកលើនាងហើយក
chập khoát toàn ná bà xong cầm ở rộp đồng đồng sài bà bà mì ấy đà sài kia tớ bà mình rồi nơi mình cho xong rong nhưng lại là kia tớ bà cầm vô vị thi đọc sài bà lột tức chứ cả đọc sài bà mình lo nụ tê à con lại mật xong rạp cả tạm đa nơi ạc bọt ní ai dương mà tạm đa nơi ạc bọt một tiếng cái giá chai đàn ná bằng hào tha bò rõ hà nam bà nè đại chân một xong bè đúng rồi bà có tòa tài miền lạc khăn tên bà mà nì xân tư gọt bồn បាទអ្នកជឿជាក់ថាបងប្អូនប្រិយមិត្តជាច្រើនបច្ចុប្បន្នស្គាល់រឿងមកហើយអំពីលោកស្រីទីដាណាដែលជាម្ចាស់ហាងពេជ្រដ៏ធំមួយកន្លែងដែលកំពុងតែក្តោបចំនួនធំធំជាច្រើននៅក្នុងដៃផងដែរនោះលោកស្រីទីដាណាត្រូវបានមហាចតុកលោកស្រីថាជាអ្នកចំនួនស្រីដែលមានចិត្តធម៌តែងតែជួយទៅដល់បងប្អូនប្រជាពលរដ្ឋដែលបានជួបការលំបាកពិតៗនៅក្នុងជីវភាពរស់នៅរបស់ពួកគាត់ ដែលគេបីជាអ្នកស្រីទីដាណាទទួលបានភាពជោគជ័យយ៉ាងខ្លាំងនៅក្នុងការធ្វើជំនួញរបស់ខ្លួនយ៉ាងណាក្តីប៉ុន្តែចំពោះរឿងកសាងគ្រួសារវិញគឺអ្នកស្រីមិនទទួលបានជោគជ័យនោះឡើយហើយពេលនេះអ្នកស្រីបានប្តឹងឡើងលក្ខណៈជាមួយស្វាមីរបស់អ្នកស្រីអរិយាពេជ្រជាច្រើនខែកន្លងមកហើយពេលនេះអ្នកស្រីជាស្ត្រីមេម៉ាយរស់នៅម្នាក់ឯងជាមួយកូនៗនៅក្នុងផ្ទះដ៏ធំស្កឹមស្កៃដោយមិនទាន់បើកបេះដូងទទួលអ្នកថ្មីនោះ
ហើយបានបញ្ជាក់ថាបន្ទាប់ពីអ្នកស្រីបានបង្ហើបច្បាស់ច្បាស់ទៅកាន់បរោះដែលមានបំណងចង់ធ្វើជាអ្នកស្អំបេះដូងរបស់អ្នកស្រីតែតើតែមានលក្ខខណ្ឌទាំងនេះសិនទើបអ្នកស្រីព្រមទទួលយកមកធ្វើជាអ្នកស្អំបេះដូងហើយបើចង់ដឹងថាតើលក្ខខណ្ឌទាំងនោះមានអ្វីខ្លះសូមទស្សនាវីដេអូទាំងនេះ បាទតើលក្ខខណ្ឌអ្វីខ្លះទៅបាទប្រិមិត្តតើតែទស្សនានៅក្នុងវីដេអូការឡាយរបស់លោកស្រីទើបបានដឹងថាតើលោកស្រីបាទដាក់លក្ខខណ្ឌបែបណាអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្ថបទបាទខ្លីៗទាំងបីនេះ